ទោះបីរើឃើញពីទីករណីកៅច័ន្ទនិមលនិងក្រុមគ្រួសារត្រូវបានធ្វើតេស្តវិជ្ជមានចំពោះជំងឺ Covid-19 នៅពេលនេះតារាចម្រៀងប្រចាំផលិតកម្មហងមាសលោកលុបបញ្ញរិទ្ធបានប្រកាសថាក៏មានវិជ្ជមានចំពោះ virus Covid-19 ផងដែរតារាចម្រៀងដល់លុបបញ្ញរិទ្ធបានប្រកាសតាម Facebook របស់ខ្លួនឯងនៅមុននេះបន្តិចថាលោកបានឆ្លងជំងឺ Covid-19 លោកហេងឡុងប្រធានសមាគមសិល្បៈកលខ្មែរបានថ្លែងប្រាប់ Fresh News Plus នៅថ្ងៃទី9ខែមីនាឆ្នាំ 2021ថាតារាចម្រៀងលោកបញ្ញរិទ្ធបានបញ្ជាក់មកខ្ញុំថាគាត់មានវិជ្ជមានជំងឺ Covid-19 សូមអំពាវនាវបងប្អូនទាំងអស់ដែលបានបែបប៉ុនជាមួយនឹងប្អូនប្រុសសោមមេតាទៅធ្វើតេស្តរោគជំងឺ Covid-19 ជាបន្តបន្ទាប់ទន្ទឹមគ្នានេះលោកលោកបញ្ញរិទ្ធផ្ទាល់ក៏បានប្រកាសប្រាប់មហាជនផងដែរមុននេះបន្តិចខ្ញុំទទួលលទ្ធផលហើយគឺខ្ញុំមានវិជ្ជមាន Covid-19 ខ្ញុំកំពុងឲ្យរៀបចំសំលៀកបំពាក់និងរងចាំរថយន្តខាងกระทรวงសុខាភិបាលមកទទួល អគុណសម្រាប់ការប្រួយបារម្ភរបស់បងប្អូនខ្ញុំត្រូវតែរងមមយកឈ្នះជំងឺនេះដោយការព្យាបាលពីគ្រូពេទ្យឲ្យបានខ្ញុំមិនតក់ស្លុតនឹងការពិននេះទេត្បិតខ្ញុំក្តីអ្នកដែលខ្ញុំឆ្លងពីគាត់ក្តីគ្មានអ្នកណារីរីទៅទូឡើយមានតែ ពីមួយប្រាប់ខ្លួនឯងគឺរឿងមមតស៊ូក្រៅពីទទួលដំណែងនេះមហាជនជាពិសេសគឺអ្នកគ្រប់ត្រូលតារាចម្រៀងលោកបញ្ញរតក៏ដូចជាអ្នកគ្រប់ត្រូលតារាហងមីផ្សេងទៀតក៏បានជួយប៉ុចជាបន្តបន្ទាប់ឲ្យលោកឆាប់ជាសះស្បើយពីជំងឺមួយនេះជាពិសេសអ្នកដែលពាក់ព័ន្ធផ្សេងទៀតសូមឲ្យជិះផុតពីជំងឺនេះផងដែរ